OS Rebel Cambodia ជាផលិតផលល្អហើយរដ្ឋបាលសាលាខេត្តកណ្ដាលបើកកិច្ចប្រជុំស្ដីអំពីការតម្លើងបង្គោលអគ្គិសនីបំភ្លឺផ្លូវសាធារណៈរបស់រដ្ឋបាទគឺនៅក្នុងតាក្រុងតាខ្មៅនិងបណ្ដាស្រុកដទៃទៀតនឹងមានភ្លើងបំភ្លឺសាធារណៈនៅគ្រប់ផ្លូវទាំងអស់និងផ្លូវសំខាន់ៗមួយចំនួននៅតាមបណ្ដាស្រុកផងដែរនេះជាការលើកឡើងរបស់អាយដាមគុំសុភ័ណ្ឌអភិបាលខេត្តកណ្ដាលក្នុងកិច្ចប្រជុំតម្លើងបង្គោលដងគោមអកេសនីបំភ្លឺផ្លូវសាធារណៈរបស់រដ្ឋបាលខេត្តកណ្ដាលកាលពីរសៀលថ្ងៃទី20ខែឧសភាឆ្នាំ2020នៅសាលាខេត្តកណ្ដាលអាយដាមអភិបាលបន្តថាក្នុងក្រុងតាខ្មៅនឹងមានភ្លើងបំភ្លឺសាធារណៈនៅគ្រប់ផ្លូវទាំងអស់ក្នុងក្រុងតាខ្មៅហើយនៅតាមបណ្ដាស្រុកដតីទៀតក៏នឹងមានភ្លើងបំភ្លឺផ្លូវសាធារណៈនៅតាមផ្លូវសំខាន់សំខាន់មួយចំនួនផងដែរសុំតបបន្តហើយការដាក់ភ្លើងបំភ្លឺសាធារណៈនេះមិនត្រឹមតែសម្រាប់បំភ្លឺផ្លូវប៉ុណ្ណោះទេតែវាបានលើកកម្ពស់សោភ័ណភាពផ្លូវនិងសោភ័ណក្រុងក្នុងស្រុកផងដែរអាយដាមបន្ថែមថាក្រៅពីការតម្លើងភ្លើងបំភ្លឺផ្លូវសាធារណៈនៅតាមបណ្ដាលបង្គោលភ្លើងត្រូវបំពាក់កាមេរ៉ាសុវត្ថិភាពដើម្បីងាយស្រួលក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពក្នុងខេត្តកណ្ដាលលក្ខនឹងលក្ខអាយដាមស្នើឲ្យក្រុមហ៊ុនក្រុមការងារត្រូវធ្វើការសិក្សាឲ្យបានច្បាស់លាស់ដោយរកក្រុមហ៊ុនឲ្យបានត្រឹមត្រូវឲ្យធានានៅការប្រើប្រាស់បានយូរអង្វែងព្រមទាំងមានការថែទាំជួសជុលប្រចាំដើម្បីធានាការភ្លឺជានិច្ចបាទគឺថាអាយដាមក៏បានលើកឡើងថាសូមឲ្យរកក្រុមហ៊ុនដែលមានគុណភាពសម្រាប់ដាក់កាមេរ៉ាក៏ដូចជាដាក់បង្គោលភ្លើងផងដែរលោកកញ្ញុឲ្យសម្រាប់បងប្អូនយើងធ្វើដំណើរពេលរីភ្លឺគាត់ធម្មតាមកលក់បន្លែលក់អីខាងផ្លូវនោះគឺច្រើនមកពីខាងកោះធំលោកនាយកបាទបាទពិតណាស់បាទហើយក៏សូមថ្លែងអំណរគុណដល់អាយដាមអភិបាលគណៈអភិបាលខេត្តកណ្ដាលផងដែរហើយកាលពីកន្លងទៅទូទួអនឡាញ TNM ក៏បានសំណេះសំណាលជាមួយអាយដាមកាលពីប្រមាណពីខោមសណណាមានច្រកខោមសណដែលកប៉ាល់ជាប់គាំងនោះអាយដាមតែងតែគិតគូរនិងធ្វើយ៉ាងណាដើម្បីការពារសវត្ថិភាពទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាការពារប្រទេសកម្ពុជាកុំឲ្យមានជំងឺកូវីដបាទជាការចូលរួមចំណែកបាទនៅក្នុងនោះបាទលោករដ្ឋាឃើញថាអាយដាមខិតខំណាស់បាទក្នុងអាណត្តិនេះបាទសូមជូនពរអាយដាមទទួលបានសុខភាពល្អជាពិសេសការងារដែលអាយដាមបានដាក់ប្រជុំដាក់ផែនការនេះគឺចង់បានឲ្យបង្គោលភ្លើងចង់បានឲ្យផ្លូវយើងភ្លឺជាពិសេសនៅក្នុងបណ្ដានៅក្នុងខេត្តទាំងមូលខេត្តកណ្ដាលទាំងមូលធ្វើយ៉ាងណាឲ្យមានភ្លើងភ្លឺសមស្របនឹងថាខេត្តយើងប្រទេសយើងរីកចម្រើនសុខសន្តិភាពអត់មានអាងឹតទៀតទេអត់មានអុចព្រេងកាទៀតទេបាទយើងត្រូវតែចូលរួមចំណែកកសាងទាំងអស់គ្នាជាពិសេសប្រជាពលរដ្ឋជាពិសេសក្រុមហ៊ុនដែលម៉ៅការសូមឲ្យក្រុមហ៊ុនម៉ៅការនឹងធ្វើយ៉ាងម៉េចឲ្យមានតម្លាភាពជៀសវាងកុំឲ្យមានការពុករលួយឬក៏គេហៅថាធ្វើយកតែបរិមាណអត់យកគុណភាពបាទហ្នឹងហើយធម្មតាទេ